ួស្តីអ្នកទាំងអស់នេះជួយឲ្យខ្ញុំម្ដងទៀតហើយនៅក្នុងវីដេអូថ្មីនេះហ្នឹងហើយខ្ញុំមកនិយាយអំពីហ្គេមប8 Ball Pool ខ្ញុំលេងនេះសម្រាប់លើ iOS អ្នកដែលលេង iOS គឺត្រូវហើយហើយខ្ញុំលេង mod ហើយ mod នេះមានលក់នៅក្នុង channel Telegram របស់ខ្ញុំបាទអ្នកទាំងអស់នេះចង់បានអាច chat មកក្នុង Telegram របស់ខ្ញុំបានហើយតម្លៃខ្ញុំលក់ឲ្យធូរធូរអាចនឹងធូរជាងទីផ្សារ ហើយបើសិនអ្នកទាំងអស់គ្នាមិនចង់ទិញមិនចង់អីទេអ្នកទាំងអស់គ្នាអាចធ្វើវិធីនេះទៅអ្នកទាំងអស់គ្នាគ្រាន់តែជួយ subscribe អ្នកមួយម្នាក់មួយដាក់ហុកកណ្ដឹងហើយនឹងឲ្យមេដៃហើយចូល comment ថារួចហើយរួចហើយទាំងអស់គ្នាមកខ្ញុំគ្រប់អាចបើបើសិនជាអាចគ្រប់ 1K ខ្ញុំនឹងចែក key ឲ្យអ្នកទាំងអស់គ្នាលេងប៉ុន្តែបើសិនជាវាយូរលក្ខណៈយូរមកបានមួយខែអាចនឹងខ្ញុំស្រែមកដកធំមួយខែអឺ100 100 100 subscribe ឬមួយ2 300 subscribe អញ្ចឹងតាមមើលយូរឬមួយក៏ឆាប់អញ្ចឹងកុំអោយអ្នកទាំងអស់គ្នាដែល subscribe ហើយរងចាំយូរពេលអញ្ចឹងខ្ញុំអាចនឹងធ្វើវិធីហ្នឹងវិញបើសិនជាឥឡូវឧទាហរណ៍ថាចំនួនក្នុងរយៈពេល4 5ថ្ងៃទៀតបើសិនជាខ្ញុំអត់គ្រប់ 1K subscribe ទេធ្វើ2 300 subscribe ក៏ខ្ញុំអាចនឹង free ឲ្យដែរហើយអញ្ចឹងអ្នកទាំងអស់គ្នាដែលមិនទាន់ subscribe អ្នកទាំងអស់គ្នា subscribe ឲ្យលឿនលឿនទៅដើម្បីនៅពេលដែលខ្ញុំ free key ឲ្យអ្នកទាំងអស់គ្នាអាចនឹងចាថាមិនចំណាយលុយអញ្ចឹងហើយបានមើលវីដេអូមុនគេព្រោះអី key ខ្ញុំអត់ចែកបានច្រើនអ្នកទេខ្ញុំចែកបានតែម្នាក់ពីរនាក់អីទេឬមួយខ្ញុំចែកឥឡូវវាយថាអញ្ចេះទៅក្នុងមួយថ្ងៃខ្ញុំចែកមួយ key ណាអ្នកទាំងអស់គ្នាខ្ញុំអត់បានចែកក្នុងមួយថ្ងៃច្រើន key ទេព្រោះអីវារៀងថ្លៃដែរអញ្ចឹងខ្ញុំអត់សូវមានថវិកាដែរហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំក៏សូមចប់ត្រឹមហ្នឹងដែរបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬមួយមានបញ្ហាអីអាច chat មកខ្ញុំបាននៅក្នុង link Telegram ខ្ញុំនឹងដាក់នៅក្រោម comment អ្នកទាំងអស់គ្នាអាច chat មកបាន add មកម្នាក់មួយមួយមក។